រូបខ្ញុំតោះអញ្ចឹងនៅពេលយើងចង់ធ្វើកូនសនេះយើងមិនចេញទម្រង់បែបនេះមិនអញ្ចឹងឧទាហរណ៍ណាបាទយើងចេញទម្រង់បែបនេះអញ្ចឹងដើម្បីបានឲ្យវាកងនេះខ្ញុំអាចគូឲ្យចេញបែបនេះមកហើយខ្ញុំនឹងប្រើប្រាស់ tool មួយ picture បាទយើងប្រើឲ្យ feature យកពាក្យ web នេះចុចលើវាអញ្ចឹងមកហើយដូចធ្លាប់បានបង្ហាញនៅបាទអញ្ចឹងឃើញអត់អញ្ចឹងមើលរូបរាងរបស់វាឃើញអត់ឃើញកំណងឃើញកងឃើញវងអត់បាទធ្លាប់បង្ហាញណាអញ្ចឹងចុចលើវាយើងចង់ឲ្យវាមូលត្រង់មួយណាអានេះវងយើងនេះឃើញអត់បាទបន្ទាប់មកមើលរូបរាងមកមួយទៀតនេះឃើញអត់ឃើញវារត់តាមផ្លូវវាឃើញភេទអត់អញ្ចឹងវាស្មើនឹងផ្លូវឬក៏រាងរបស់វាតោះអត់ចុចចំវាមកបាទចុចតាណាក៏បានដែរបានអត់ស្រួលអត់បានចប់ស៊ីផុយឃើញអត់តោះអត់បាទប៉ុណ្ណឹងចប់ហើយងាយ easy។